មានរឿងមួយដែរអត់ពាក់ព័ន្ធជាមួយនឹងកន្លែងមានកប់សពអីទេប៉ុន្តែពាក់ព័ន្ធជាមួយនឹងការយករបស់ចូលផ្ទះដែលយើងគិតថាវាជារបស់មង្គលតែវាមិនមែនជារបស់មង្គលគាត់ហ្នឹងគឺជាមិត្តភក្តិរបស់ខ្ញុំហ្មងគាត់ហ្នឹងមិត្តភក្តិរបស់ខ្ញុំគាត់ផុសផ្ទះគាត់តើជាទូទៅនៅល្វែងវាមិនជាធំអីទេល្វែងពីរជាន់ណាមួយហើយមួយជាន់ហើយដបូលហើយគាត់នៅជាមួយនឹងម្ដាយគាត់តាំងពីទូចមកនៅផ្ទះហ្នឹងអញ្ចឹងការជាប់ទិញផ្ទះល្វែងហ្នឹងគឺគាត់ថ្លៃហើយព្រោះជំនាន់ហ្នឹងអត់ទាន់មានផ្ទះល្វែងច្រើនដូចឥឡូវផ្ទះល្វែងទៅជាសាមញ្ញបាត់ហើយណាតែជំនាន់ហ្នឹងអ្នកនៅផ្ទះល្វែងគឺទំនើបហើយគាត់ក៏មានន័យថានៅក្បែរផ្ទះគាត់ហ្នឹងមានផ្ទះគេមួយជាវិឡាជាអីគេរៀងធំទៀតសកែជាអីដែរអញ្ចឹងណាគេក៏រាប់អានជាមួយនឹងម្ដាយគាត់ហ្នឹងស្និទ្ធស្នាលស្និទ្ធស្និទ្ធស្នាលគ្នាខ្លាំងអញ្ចឹងក៏មានតំណតំណងហុចបាយសឡមានអីចេះតែចែកគ្នារបស់ល្អល្អហ្នឹងអត់ដែលមានថាគំនិតអាក្រក់លើគ្នាទេអត់មានទេអត់មានគំនិតអាក្រក់លើគ្នាទេគឺរាប់អានគ្នាល្អដល់តែម្លងមកផ្ទះហ្នឹងគឺគាត់នៅសុកមែនទែនអញ្ចឹងវិលមកដល់វ័យដែលគាត់ស្គាល់ខ្ញុំគឺយើងរៀនចូលដល់ឆ្នាំទីយើងចប់ហើយចប់សកលហើយចប់សកលហើយយើងស្គាល់គ្នាតាមរយៈបណ្ដាញគ្នាយើងមិត្តភក្តិតៗគ្នាអញ្ចឹងណាគាត់តែយើងក៏ស្និទ្ធគ្នាស្និទ្ធគ្នាគាត់ចាប់ដើមមានការផ្លាស់ប្ដូរផ្នត់គំនិតនៅក្នុងការគោរពសាសនាមានន័យថាគាត់ចាប់ដើមចង់ផ្លាស់ពីពុទ្ធទៅសាសនាដទៃឬមួយក៏មិនកាន់តែម្ដងមានថាគាត់ដកខ្លួនគាត់ពីជំនឿសាសនា យកឲ្យជាមនុស្សថ្មិល ហ្នឹងហើយមានន័យថាពីមុនធ្លាប់អុជធូបជាប្រចាំទៅបែរជាមិនសូវជាអុជធូបកាត់បន្ថយអញ្ចឹងហេតុការណ៍គឺកាត់ឡើងនៅពេលដែលគាត់បន្ថយគឺធ្វើនៅតែនៅក្នុងផ្ទះគាត់ទេសម័យក៏ទុកគាត់នៅឡើយទឿមុខ ទ្វារឈើអាសោរុញចូលទៅអញ្ចឹងគាត់ថាគាត់ផ្លឹបមានគេរុញមកប៊ឹមគាត់បើកទ្វារចូលបន្ទប់គាត់ថាបើកកាច់ប៉បយើងមិនរុញកាច់គាត់ថាផ្លឹបរបូតទៅលើថារុញហីមានគេរុញពីខាងមកខាងទៀតមកសកត់ទៀតប៊ឹមគឺមានដូចមនុស្សពីរនាក់ប្រទៀងទ្វារគ្នាអញ្ចឹងអ្នកឯងបើកខ្ញុំរុញបិទវិញតែគាត់ថាអូនេះប្រហែលជាដៃយើងធ្វើការច្រើនវារុញវាត្រាក់មកវិញអីចឹងទៅគាត់ក៏អត់គិតថាជាអរូប100%ដែរគាត់នៅផ្ទះហ្នឹងក៏តែងតែមានហេតុការណ៍ចម្លែកចម្លែកកើតឡើងដែលជាចំណុចទូទូចដែលគាត់សង្ស័យឧទាហរណ៍ដូចជាឮសំឡេងគេគោះទ្វារឮសំឡេងទ្វារពឹកពឹកឮសំឡេងពេលគេងទៅមានគេហៅ like អញ្ចឹងដូចតែបងប្អូនធ្លាប់បានស្ដាប់រឿងមុនមុនដែរវាមានគេហៅមានគេអីអញ្ចឹងណានៅក្នុងរយៈពេលមួយហ្នឹងគាត់លេងទូរស័ព្ទហើយឆ្នាំងសាកគាត់គឺនៅក្បែរក្បាលតនេគាត់អញ្ចឹងនៅពេលដែលគាត់ដាក់ទូរស័ព្ទមកខ្សែសាកហ្នឹងវានៅហ្នឹងអញ្ចឹងនៅពេលដែលគាត់លេងហើយគាត់មិនលេងបិទភ្លើងឡើយគាត់បិទភ្លើងទៅទប់ងឹតឆឹងសល់តែអំពូលនិយាយទៅវាភ្លឺពីអំពូលផ្លូវមកទេព្រោះកន្លែងទឿទី1ហ្នឹងកញ្ចក់ពួយឡើយទឿហ្នឹងវាត្រូវជាមួយនឹងទ្វារផ្ទះរបស់គាត់ផ្ទះល្វែងចាទ្វារផ្ទះល្វែងវាមានចំណឹងដែកអញ្ចឹងវាផ្លូវភ្លឺផ្លូវពណ៌ពងមាន់ពណ៌ក្រហមផ្លូវហ្នឹងវាចូលនៅក្នុងបន្ទប់ហ្នឹងបានខ្លះដែរតែវាមិនមែនថាច្បាស់100%គ្រាន់តែថាយើងនៅអាចមើលឃើញវាអាចជំនួសអំពូលរាត្រីបាន បាទ គាត់ក៏លេងទូរស័ព្ទគាត់គាត់ក៏រាវខ្សែមានថាគាត់ចាប់ដើមកាន់ខ្សែអស់អដើម្បីទៅរកឌុយហ្នឹងអញ្ចឹងខ្សែហ្នឹងវាទៅដល់ខែវាធ្លាក់មកក្បាលឌុយហ្នឹងវាទៅអត់គាត់ក៏កាន់ទូរស័ព្ទអញ្ចឹងហើយមមាទៅចាប់អញ្ចឹងស្រេចមានអីមួយដែលចាប់ដៃគាត់ហើយគាត់ឲ្យលាស់ចេញមកព្រោះហេតុអីមិនគាត់ថាមានអីដែលចាប់ដៃដោយសារតែពេលដែលគាត់លូកចុះទៅហ្នឹងគឺមកមានអារម្មណ៍ថាមនុស្សដៃត្រជាក់មកចាប់គាត់អញ្ចឹងមានអារម្មណ៍ថាមកវប់ហ្នឹងគឺត្រជាក់សឹបមានរបស់ដូចតកកអញ្ចឹងមកប៉ះគាត់ហើយ រៀកក្តាប់គាត់ណែនហ្នឹងអញ្ចឹងគាត់ក៏លាស់មកដៃឡើងមកវិញហើយគាត់ឡើងវឹបក្រោកមកក្រែវិញនឹងអាចនឹងមានឈុតឡៃខ្លះខ្ញុំអាចថាវារៀងហួសនិស័យនឹងអាចជឿតែខ្ញុំឲ្យជឿគាត់ឲ្យរន្ធត់គាត់ក៏អឺស្អីហ្នឹងគាត់ស្មានតែជាឆ្មាឬមួយក៏ជាសត្វអីដែលវាមកពួននឹងក្រុមក្រែហ្នឹងគាត់ក៏ដាក់ជើងចុះពីលើក្រែគាត់វឹបគ្របឈរពឹកគាត់ដួលផ្កាប់មុខភឹសទៅក្នុងហ្នឹងដួលផ្កាប់មុខហ្នឹងកតុបគាត់ហ្នឹងហ្មងគាត់ហ្នឹងពេលហ្នឹងបាក់ថ្មិញមុខរហូតទៅដល់3ពួកខ្ញុំហៅគាត់អាហុកអាហុកតែហ្នឹងគាត់ស្ថានភាពគាត់ដួលមិនអីគឺគាត់ប្រាប់ថាមានគេគ្រាន់តែគាត់តម្លាក់ជើងចុះឲ្យគាត់ងើបហ្នឹងគឺមានដៃពីរទាញជើងគាត់ពីក្នុងពីក្រោមគេទាញភុបហើយតែខ្ញុំសួរថាមិនបានហ៊ានសន្មត់ថាអញ្ចឹងវាថាមានគេចាប់ជើងវាវាដឹងថាមានគេចាប់ជើងវាហើយវាដួលបើឯងគិតថាពេលដែលវាដួលកាប់មុខបឹសនៅនឹងឥដ្ឋមនុស្សយើងតែពេលដួលជើងយើងនៅនេះហើយហេតុអីក៏ពាក់កណ្ដាលជង្គង់របស់គាត់នៅក្រោមខែ បាទ ហើយយល់ហើយហ្នឹង យល់ គាត់ដាក់ជើងពុបគេទាញធប់ចូលក្រោមក្រែហ្នឹងហើយគាត់ដួលប្រកាប់មុខភឹសនឹងឥដ្ឋហ្នឹងបាក់ថ្មិញមុខអស់3ខ្ញុំហៅគាត់ហូបហូបរហូតដល់ឥឡូវគាត់ដាក់ថ្មិញឲ្យអស់ស្អាតអស់ហើយអាហ្នឹងមួយហើយសួរថាគាត់នៅបន្ទប់ហ្នឹងទៀតអត់គាត់លែងនៅហើយ។ គាត់ចាប់ផ្ដើមរើមកនៅខាងក្រោមវិញមានថាកន្លែងជំនាញផ្ទះកន្លែងអីហ្នឹងណាគាត់ចាប់ផ្ដើមមកគេងនៅកន្លែងហ្នឹងវិញគាត់មកគេងនៅកន្លែងហ្នឹងថ្ងៃទី1ទី2អត់បញ្ហាដល់យប់ឡើងគាត់លេងហ្គេមលេងអីជាទូទៅនៅការគាត់នៅជាន់លើវាមិនសូវអីវាមិនសូវឃ្លានទៅអីនៅក្រោមវាក្បែរចក្រានបាយក្បែរអីគាត់លេងដល់យប់គាត់អីទៅគាត់ចាប់ផ្ដើមទៅរកមីឆុងរកអីហ្នឹងផ្ទះបាយយប់ស្ងាត់គាត់ដើរទៅអារម្មណ៍មនុស្សលែងលែងបាត់ការប្រុងប្រយ័ត្នណាព្រោះមួយរយៈហើយវាលែងមានហេតុការណ៍អញ្ចឹងកើតឡើងអញ្ចឹងគាត់ធ្វេសប្រហែសគាត់លែងប្រុងប្រយ័ត្នគាត់ដើរទៅបំណៅយកមីកំប៉ុងកំប៉ុងវឹបគាត់ទៅយកពងមាន់បើកទូទឹកកកមកគឺឃើញមនុស្សអង្គុយក្នុងទូទឹកកកហ្នឹង ស្ដែង ហើយអត់បើកអស់ទេគាត់តែទាញមកវឹបទូទឹកកកពេលដែលយើងបើកមកវាមិនលោភ្លើងពណ៌ក្រហមគាត់តែវឹបមកឃើញមនុស្សអង្គុយនោះគាត់រុញទៅវិញឌឹមមកតហឹងហ្មង អូសាហាវនោះ ហើយគាត់ថាភ្នែកមួយចំហៀងមានមួយចំហៀងបិទហើយកងែកកដូចរបស់ខ្លះសេដូចរបស់ខ្លះសេ យូ នៅក្នុងទូទឹកកកអញ្ចឹង ដូចក្នុងរឿងអញ្ចឹងណាបាទ ដល់តែពេលបុបហើយគាត់ចាប់ដើមស្រែកគាត់ភ្ញាក់គាត់ស្រែកទៅចាប់ដើមម៉ាក់គាត់អីចុះពីឡើយទួលក្រោយមកគាត់សួរថៃកូនបានគាត់ប្រាប់គាត់ភ័យគាត់ថាគាត់ប្រុសគាត់មិនមែនតែទីមួមអីប្រហែលដែរគាត់ភ័យគាត់គាត់ប្រាប់ម៉ែថាអូឃើញខ្មោចយំទឹកភ្នែកអីផងអីក្នុងទូទឹកកកអីឈ្មើមកអីច្បាស់ទេអញ្ចឹងកំរៃហ្នឹងក៏បើកភ្លើងពពពពគាត់ទៅបើកទូទឹកកកហ្នឹងអញ្ចឹងអ្វីដែលគាត់ឃើញកន្លែងដែលគាត់ឃើញហ្នឹងគឺក្បាលត្រីហោះ អឺ ក្បាលត្រីហោះដែលម៉ាក់គាត់ទិញឲ្យគាត់ហូបមកផ្លាស្ទិកដូចហៃចំនួនហ្នឹងខ្លះសេហ្នឹងតែគ្រាន់តែត្រីហ្នឹងវាក្បាលវាចេញមកអញ្ចេះ យល់យល់ ហ្នឹងហើយដូច ចេញក្រៅ ហ្នឹងហើយដូចគេខ្លួនគេដាក់ប្រអប់វាកោនតែក្បាលវាចេញមកក្រៅអញ្ចឹងពេលបើកមកឃើញក្បាលហ្នឹងហ្មងអញ្ចឹងគាត់បុបមកគឺគាត់ថាគាត់ឃើញមនុស្សស្រីច្បាស់តែងហ្មងហើយមិនមែនទំហំប៉ុនក្បាលត្រីដៃហ្នឹងអត់ត្រីហោះហ្នឹងទេគឺធំមែនគឺមនុស្សហ្មងអញ្ចឹងគាត់បិទឌឹមហើយគាត់ចាប់ដើមទៅគេងជាមួយម្ដាយគាត់បើអញ្ជើញនៅពេលដែលគាត់គេងមួយម្ដាយគាត់មានយប់មួយយប់ហ្នឹងគាត់ប្រាប់ម្ដាយគាត់ថាហេតុអីចេះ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 ចឹងណាមានយប់មួយគាត់គេងមួយម្ដាយគាត់ស្អីគាត់មកមើលមកមើលដូចថាដេកមីងមៀងមីងមៀងចឹងកន្លែងមកប៉ុបគាត់ឃើញម្ដាយមុខម្ដាយគាត់ហ្នឹងដែលទល់គ្នាហ្នឹងជាមនុស្សម្នាក់ដែលគាត់ធ្លាប់ឃើញពីមុននៅក្នុងទូទឹកកកដល់ហើយគាត់ថាគាត់ថាអារម្មណ៍ដូចថាហេតុអីក៏ម្នាក់ហ្នឹងមកពីណាហេតុអីក៏មកតាមគាត់ហេតុអីក៏មកធ្វើបាបគាត់អីអញ្ចឹងអញ្ចឹងគាត់ក៏ព្យាយាមទៅរកអ្នកដែលគាត់ចេះផ្សេងផ្សេងទៀតអីមើលខ្ញុំអីជួយក្រោយឯងខ្ញុំក្រោយឯងព្រោះកាលហ្នឹងគាត់អត់ទាន់ស្គាល់យើងលាក់ប្រវត្តិដូចតែដឹងពីដើមអញ្ចឹងខ្ញុំអត់ឯងចេញមុខអញ្ចឹងគាត់ទៅរកពួកផ្សេងផ្សេងគេថាផ្ទះហ្នឹងមានយកអីរបស់គេមកហើយគេខឹងឯងគេខឹងអីចេះចេះមួយគេគាត់តែខឹងឯងបានគេធ្វើបាបអញ្ចឹងអញ្ចឹងគាត់ថាខឹងអីគេគាត់ថាគាត់មកដល់ផ្ទះហ្នឹងគាត់ថាមួម៉ៅគាត់និយាយនៅក្នុងផ្ទះហ្នឹងគាត់ថាខឹងអីគេរឿងអីកើតឡើងមានអីស្អីស្អីគេមកលងគាត់ស្អីមិនរស់នៅរៀងខ្លួនអីចឹងគាត់និយាយចឹងហើយប៉ះចំពេលហ្នឹងគាត់ចង់គាត់លែងសឹកបាត់បង់ការជំនឿទៅលើសាសនាទៀតចឹងគាត់និយាយខ្លាំងខ្លាំងចឹងមកដល់ពេលហើយគាត់ថាម៉េចជំនាញផ្ទះហ្នឹងឯងជំនាញផ្ទះហ្នឹងឯងអត់ជួយឯងសែនប៉ុណ្ណឹងអត់ជួយឯងតែចាំមើលមើលបានសែនទៀតអត់បានអីមិនភាសារៀងនេះតិចបានអីស៊ីទៀតអត់ កើនបដ ாய் កើនណាណា បាទ គាត់ឡើងចដាចដាអាផ្ទះវាល្វែងវាមានចដាបត់ទៀតអញ្ចឹងវាមិនសល់តែប្រឡោះនេះ បាទ ពេលដែលគាត់ចុះមកកាលនោះគាត់ឡើងទៅជាន់ទី1ខ្ញុំមិនដឹងថាគាត់ឡើងទៅធ្វើអីទេគាត់ចុះមកគាត់យើងមិនកាន់ប្រកាន់ដៃមិនឃើញគាត់ក៏ឃើញមនុស្សអង្គុយដូចអង្គុយនៅកម្មទី2ទី3នៅចដាផ្អែកកាន់ដៃនឹងក្រោមចេះតែអត់មើលគាត់ទេគាត់ថាអង្គុយផ្អែកអញ្ចឹងតែមើលពីលើមកឃើញតែមានមនុស្សអង្គុយហើយគាត់ថាណែណាហ្នឹងគាត់ប្រឹងមើលគាត់ថាគាត់ងើបមកវិញនៅមុខគាត់ហ្មងទាញគាត់ធ្លាក់កម្មចដាទាញអាសេរីដូចទាញឲ្យអូសមកទំហឹងចុះមកពុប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 រហូតដល់គាត់ដើរអត់រួចបាទម្ដាយគាត់សួរចុះឡើងទៅលោកមកក៏លោកថាអឺជានាងផ្ទះដូរចេញទៅមកតាមគេកាចណាគេល្អឯងប៉ុន្តែគេប្រកាន់ច្រើនអញ្ចឹងបានម្ដាយថាអូជានាងផ្ទះហ្នឹងបោះគេឲ្យផ្ទះអ្នកមានដែលគេវិឡាពីមុនហ្នឹងគេឲ្យគាត់ដោយសារតែគេរើផ្ទះទៅអញ្ចឹងគេអត់ចង់គេឃើញជានាងហ្នឹងស្អាតក៏គេយកមកឲ្យគាត់ប្រើហើយតាមក្បួនចិនក៏គាត់និយាយដែរជានាងផ្ទះពីមុនដូចឥឡូវសម័យឥឡូវយើងឃើញអញ្ចឹងណាយើងឃើញថាគេយកជំនាញផ្ទះទៅដាក់ក្បែរវត្តក្រោមដើមឈើអីហ្នឹងទំនៀមទម្លាប់ពីមុនគេមិនមែនយកទៅបោះចោលទេមានន័យថានៅពេលដែលយើងចង់ផ្លាស់ប្ដូរជំនាញផ្ទះអ្នកដែលគាត់អត់គាត់ឃើញគាត់ចាំមើលហើយបើអ្នកផ្ទះអ្នកមានហ្នឹងគាត់យកជំនាញផ្ទះគាត់មកដូរគាត់យកអាចាស់មកដាក់ហ្នឹងអ្នកណាបានសំណាងល្អទៅយកអាហ្នឹងប្រើតគាត់មានលៀបមានដូចគេអញ្ចឹង យល់ ដល់យូរយូរទៅវាខ្លាចទៅជារូបភាពមួយមិនល្អមានន័យថាយករបស់ប្រើដាក់ដដែលពីគេអញ្ចឹងទោះមិនក៏គេអត់ទៅយកដែរអញ្ចឹងក៏ខ្លាចទៅជាសម្រាមតាមរបងវត្តរបងអីចឹងទៅអញ្ចឹងមកដល់គាត់ហ្នឹងគាត់គិតអញ្ចឹងបានគាត់យករបស់គេមកប្រើ ប៉ុន្តែគាត់ចម្រុងចម្រើនតែលោកក៏គាត់មានសង្ឃដីកាដែរគាត់ថាមកពីកូនហ្នឹងវិវេហើយ អូដឹងបាទ ហ្នឹងហើយវិវេចិត្តហើយអញ្ចឹងបើសិនជាឲ្យអីឲ្យប្រកាសប្រគុំវាចប្រកាសទៅណាទៅនឹងទៅអញ្ចឹងកូនហ្នឹងក៏គាត់ថាគាត់នៅគាត់ឥឡូវគាត់ផ្លាស់មកសត្វមកដូចដើមវិញហើយពុទ្ធអីចឹងធម្មតាវិញណា យល់ អញ្ចឹងបានចង់បញ្ជាក់ថារឿងនេះវារន្ធត់វាខ្លាំងខ្លាំងវាបង្ករបួសតែម្ដង អញ្ចឹងបានន័យថាអ្វីដែលបងបានរៀបរាប់គឺកើតឡើងចំពោះតែមិត្តភក្តិរបស់បងទេអញ្ចឹងម្ដាយរបស់គាត់អី អត់ទេ គឺសុខធម្ម ម្ដាយគាត់សុខព្រោះម្ដាយគាត់នៅអុយធុកអីហ្នឹងថ្ងៃនៅតែប្រកាន់លលៀនទលាប់សាសនាដដែលតែកូននេះតែអត់អញ្ចឹងគេប្រកាន់ច្រើនទៅលើចំណុចហ្នឹងអញ្ចឹងគេចង់ពមៀនណាទាញមកវិញណាអញ្ចឹងក្នុងករណីនេះយើងមិនដឹងថាវាជាការពមៀនឬមួយក៏ជានាងហ្នឹងជាអីយើងអត់ដឹងច្បាស់ទេដោយសារតែកាលហ្នឹងយើងខ្ញុំនៅជាចិនសាយខ្ញុំអត់ប្រឡូកក្នុងរឿងអរូបគាត់ទេគ្រាន់តែដឹងអញ្ចឹងទៅក៏ចេះដោយយោបល់ទៅរឿងហ្នឹងក៏ចប់ត្រឹមពេលលោកទៅនិមន្តសូត្រដូរជានាងហ្នឹងទៅលោកក៏គាត់យកជានាងហ្នឹងទៅវត្តយកទៅក៏បិណ្ឌបាតអញ្ចឹងណាហ្នឹងយកទៅវត្តទៅក៏សុកមកវិញដល់ថ្ងៃហ្នឹងទៅ អឺ អញ្ចឹង អញ្ចឹងសង្ខេបមកវិញមិនមែនធម្មតាក្នុងករណីដែលថាយើងថាគាត់មមីមមើដួលផ្កាប់មុខមិនបើជើងនៅពាក់កណ្ដាលបើយើងដួលគឺត្រូវតែដួលទៅ ដួលឲ្យជើងយើងនៅនេះ ដួលអូសថយក្រោយទេ បាទប៉ុន្តែគាត់ទាញមកមានថា បាទ ពេលដែលគាត់ងើបហ្នឹងគឺមានគេទាញលូកទាញជើងគាត់ពីក្រោមក្រែហ្នឹងហើយ សាហាវ ទាញគាត់ជើងចូលហើយគាត់មិនកាប់ចុះនេះយើងអស់ចំហបាត់ហើយហ្នឹងបឹបហើយគាត់ថាម្ល៉េះគាត់ថាល្អិលទឹកល្អិលទឹកមិនបើអត់មានទឹកផងហ្នឹងហើយគាត់ថាមិនបានដួលត្រូវជង្គង់គាត់ចូលទៅដល់ក្រោមបែអស់ពាក់កណ្ដាលខែ ត្រូវអញ្ចឹងសាហាវមែនតើប៉ុន្តែក្នុងករណីហ្នឹងខ្ញុំចង់សួរទៅបងវិញថាចេះគ្រប់ជំនាញទាំងអស់សារការអញ្ចឹង ខ្ញុំគិតអានេះបើខ្ញុំឯណាខ្ញុំគិតថាមិនមែនមកពីមូលហេតុហ្នឹង100%ទេខ្ញុំគិតថាគេមិនដល់ថ្នាក់ហ្នឹងទេតែខ្ញុំមិនដឹងថាតើរូបសំណាកដែលគេឲ្យហ្នឹងអ្នកមានពីមុនហ្នឹងគេយកទៅធ្វើអីយើងវាអត់ដឹងទេ snow អីគេយើងអត់ដឹងប៉ុន្តែបើស្គាល់ជំនាញផ្ទះគឺគេអត់ធ្វើអញ្ចឹងទេគេល្អណាស់តែប្រហែលជាក្នុងករណីនេះយើងសពេចសពិលមិនដឹងជាដើមហេតុល្មិចព្រោះយើងមិនមែននៅក្នុងនឹងចប់មួយរឿងទេយើងគ្រាន់តែដឹងរឿងហ្នឹងថាវារុនធត់បែបអញ្ចឹងវាមានវាជាសាហាវវាសឹងតែថាខ្មោចនឹងមនុស្សប៉ះគ្នាបានហើយបានទាញគេដួលហ្នឹងបងយល់ហើយវាមិនមែនគ្រាន់តែលងវាក់អឺហើយយើងស្លុតអីមិនមែនទេ នៅក្នុងក្បួនមានបញ្ជាក់ថាហេតុអីបានអរូបអាចប៉ះយើងបានណា នៅក្នុងក្បួនគេគ្រាន់តែនិយាយថាដាក់រូបអាចប៉ះយើងបានដោយសារតែអារម្មណ៍របស់យើងមានន័យថាគេប៉ះយើងអត់បានទេតែអារម្មណ៍យើងដូចត្រូវបានគេប៉ះអញ្ចឹង ហើយចុះក្នុងករណីរបស់គាត់ហ៎មានអារម្មណ៍អី របស់គាត់ ដែលបាននឹកឃើញថាមានរបស់ចឹងនៅផ្ទះគាត់ គាត់ថាមានតិចដៃដូចថាដៃតិចតិចមកអញ្ចឹងតែគាត់ថាមិនដូចជាយើងប៉ះសាច់គ្នាហ្មងទេគាត់ថាដូចមានអារម្មណ៍ថាមានស្អីមកតិចដូចស្ពឹកមកដូចថាខុសសីតុណ្ហភាពប៉ុបមកយើងដួលគាត់ទៅហ្មងបើគុំមានអាស្ពឹកតិចហ្នឹងគឺគាត់អត់អីទេ អូ អញ្ចឹងបានរឿងវាមានច្រើនតែរឿងខ្លីៗចេះវាដូចជាវារន្ធត់គ្រាន់បើដែរ បើយើងស្ដាប់អញ្ចេះបើអ្នកបកកែសម័យប្រកាសជារន្ធត់ទេបើឃើញទស្សនភាពហ្នឹងតែបើសិនជាអ្នកគាត់អត់សូវបកកែក្នុងការសម័យទេក៏ស្ដាប់ទៅអាចថាលក្ខណៈធម្មតាពោះខ្ញុំហ្មងខ្ញុំឃើញទស្សនភាពដូចរឿង Hollywood មួយចំនួនដែលយើងបានមើលអញ្ចឹងណាគឺអញ្ចឹងឯអារបៀបលងទាញទៅទាញមកអីចឹងហើយអ្វីដែលខ្ញុំនឹកស្មានមិនដល់គឺនៅក្នុងទឹកដីរបស់ប្រទេសកម្ពុជាមានករណីនឹងកើតឡើងដែរព្រោះអ្វីដែលខ្ញុំបានដឹងគឺគ្រាន់តែបង្ហាញឲ្យឃើញក្នុងយល់សព ហ្នឹងហើយ ឈរថ្មឹងឡាក់នឹងឡាក់ប៉ុន្តែអាករណីដូចទាញអញ្ចឹងណាគឺខ្ញុំអត់ដែលឮទេលើកទី1ដែលខ្ញុំឮហើយខ្ញុំអត់ដឹងថានៅស្រុកយើងមានករណីនេះដែរខ្ញុំគិតថាមានតែប មើល រទេស តាមបទពិសោធន៍ខ្ញុំធ្លាប់ជួបខ្ញុំជួបរឿងបែបអញ្ចឹង3រឿងតែរឿងនេះរឿងមួយមានរឿងពីរទៀតដែលក៏ខ្លាំងដែរនោះចាប់ញឹងកឡើង យើងនៅសល់ម៉ោងក្នុងការចែកម្លែកឬក៏ អត់ទេ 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 ទុក episode ក្រោយៗ សុំគេសិន អូ OK សុំម្ចាស់រឿងសិន OK គ្រប់កន្លែងហ្នឹងក៏ល្អដែរគ្រប់ការងារដែលយើងបានបង្ហាញគ្រប់រឿងរ៉ាវដែលយើងបានបង្ហាញសុទ្ធតែមានការសុំទាំងអស់អត់មានរឿងអីដែលយើងប៉ាតណាប៉ាតណីនឹកឃើញតនេមកនិយាយទេព្រោះអាហ្នឹងទី1ប៉ះជាមួយនឹងម្ចាស់តែគេមិនបានអនុញ្ញាតទី2បើម្ចាស់មិនអនុញ្ញាតអ្វីដែលយើងមើលមិនឃើញកាន់តែអត់អនុញ្ញាតទៀតហើយ ហ្នឹង បាទ ក៏ប៉ុន្តែចេះរឿងខ្ញុំនិយាយបើសិនជាប្រិយមិត្តគាត់មិនប្រកាន់ថាប៉ិតប៉ិតកុហកមិនកុហកអង្គួយជឿខ្ញុំមានរឿងច្រើនមែនទែនដែលខ្ញុំធ្លាប់ជួបហើយវាអភិវាមិនមែនច្រើនទេគ្រាន់ថាវាជារូបភាពមួយដែលយើងហួសនិស័យនឹងគួរឲ្យជឿវាមានច្រើនមែនទែនតែនៅពេលដែលយើងនិយាយទៅខ្ញុំក៏ស្ទង់ចិត្តប្រិយមិត្តដែរបើសិនជាប្រិយមិត្តគាត់ស្ដាប់ទៅហួសនិស័យគាត់ថាចេញមកដូចកុន។ អញ្ចឹងខ្ញុំអត់ដឹងថានិយាយមិនខ្ញុំអត់ចង់ឲ្យបងប្អូនស្ដាប់ហើយមានអារម្មណ៍ចងអត់សប្បាយចិត្តនៅក្នុងខ្លួនឯងទេ ហើយមួយទៀតគេរិះគន់យើងយើងក៏មិនចូលចិត្តដែរមែនទេអ្នកណាតែចូលចិត្តឲ្យគេរិះគន់ ខ្ញុំយល់អារម្មណ៍មួយហ្នឹងខ្ញុំយល់ អញ្ចឹងបានថាចេះបើសិនជាបើថាយើងខ្ញុំមានឱកាសទៅមុខអាចនិយាយបានច្រើនមានរឿងអភិនិហាច្រើនមែនទេ ដែលអូសាហាវអាចទៅសុំគេបាន តែប្រិយមិត្តយើងឥឡូវច្រើនណាស់តាំងយើងឃើញចេញមុខមកគាត់ chat មកហ្មងលោកគ្រូហ្នឹងហើយគាត់លោកគ្រូយករឿងខ្ញុំទៅនិយាយហ្មងមិនបាច់សុំខ្ញុំទេ Okay សង្ឃឹមថានៅ episode ក្រោយៗពួកយើងនឹងបានស្ដាប់នៅរឿងរ៉ាវដែលល្អស្ដាប់ជាងនេះឲ្យសប្បាយខ្លាចជាងនេះហើយអរគុណមែនទែនសម្រាប់ការតាមដាននៅវីដេអូមួយនេះកុំភ្លេចសោះ share នៅវីដេអូមួយនេះ like page ផងហើយអឺជូនពរឲ្យបងប្អូនទាំងអស់គ្នាសុខសប្បាយ ហ្នឹងហើយ បើមិនជឿទេមិនបង្ខំឲ្យជឿទេគ្រាន់តែកុំ កំសាន្ត បាទ កំសាន្តលេង បាទ ហើយចុងក្រោយបើសិនជាយើងមានកំហុសឆ្គងលើបច្ចេកទេសអីមួយអាច comment បានយើងនឹងទទួលខ្ញុំការកែលម្អឲ្យល្អជាងហ្នឹង Okay អរគុណយើងជួបគ្នានៅវីដេអូ។